អឺឡើងចូលទួលត្រូវហ្នឹងស្រឡាញ់គេឆ្លក់ទឹកលើហើយថតឈុតដាក់ទឹកក្នុងត្រៀមមកចូលទួល Action មើលអីដែលឃើញស្អាតទេស្គមតាក់តាក់ហើយតាក់ឲ្យលើមកពួកពេញមុខហ្នឹងអើយអើយពួកពេញមុខនេះអត់ឯខួតនេះគួរឲ្យឈឹងយូតាក់មកដល់នេះទឹកមាត់ហេឡូស្លាញ់ស្លាញ់មកពេជ្ជការពេញបេះដូងណាណូរោចាំមកអនេចាំមកមែនប្រូម៉ាក់ម៉ាក់ដល់ម៉ាំម៉ាំចាំមកអនេខ្មៅមានណែមានណាម៉ាក់ម៉ាក់កូនម៉ាំម៉ាំតើប៉ុណ្ណាអីរកចិត្តទៅដឹងរកចិត្តទៅដឹងមានណាត្រាក់ជើងត្រាក់ដៃដាចេញខ្ញុំស្ដីឲ្យបោកគួយលចង់ខាន់ក្តិតទៅនេះជឿមើលយើងនិយាយក៏បានដែរយើងនិយាយចាំការធ្វើទូទៀតថាម៉េចមើលបែកគាត់មកអូឡើងខឹងមែនអូគាត់មានណាមានណាទៀតទេបងថាមានណាវិញថាណាមានណាទៀតបងបងប្រកែកថាអត់មានឌឺទេយល់ទេមិនបងបងអ្នកក្អួតតាមមកយើងថាក្អួតឌឺទៀតទេគឺស្វិចមួយមើលថ្ងៃនេះក្អួតឌឺទៀតហ្នឹងបងបងថាយ៉ាងមានណាបងយល់ណាមានណាទៀតបងថារោគចិត្តទេទៅរោគចិត្តទេដល់ហើយបានខឹងខឹងណាគេខឹងបានខឹង3នាទីខឹង3នាទីឲ្យដើរចេញនិយាយសើបួរនិយាយសើបួរយកដល់ខ្លងមកនេះបើមិនរកគាត់ចាញ់មកវិជ្ជាការពេញមេដងតោះបានតោះមកផ្លង់បានហើយតោះត្រៀមមកអវៈហ្នឹងក៏មិននិយាយឯអវៈពីដើមមកពីអីអលវីតោះយើងចាំខ្លួនឯងនិយាយត្រៀមមកណាអក្សរមើលអីដែលឃើញស្អាតស្អាតទេអីក្អួតឌឺទៀតណាមានណាមានណាទៀតអ្ហ៎ពុកចិត្តទៅដឹងសំឡាញ់អូណាអូយអូយមកសោទៀតមកទៀតមកមិនចូលទេឡើយចូលទេតង្គួយអឺអេគាត់មិនទេយូរពេកទាំងសោទូទាំងអីយ៉ាងអូនមែនបងនិយាយខ្សោយអាករៃនិយាយសាមមើល Action សំឡាញ់ហាញវិញប្រកាន់ពួកគាត់បីអ្នកហ្នឹងអត់អត់ទេបងពួកឯងគ្នាមិនមែនជាមនុស្សដែលចិត្តជំនិតឆ្អល់ចឹងទេបោះផងប្រោអើចូលទួលចឹងចាំខ្លួនឯងចឹងនីការគេឃើញអីរៀនក្នុងថ្នាក់ប៉ូកែគេចង់រៀនប៉ូកែគ្នាចង់សំយោបល់ខ្លះខ្លះព្រោះគ្នាចង់រៀនប៉ូកែដូចឯងទៅត្រូវចឹងតោះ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 ត្រៀមមកចូលទួលវិញត្រៀមញ៉ាំនិយាយគេអត់បងបងនិយាយតានិយាយប៉ុណ្ណឹងសិនចាំដល់ផងត្រៀម Action នីការនិយាយចឹងអឺគ្នាឃើញឯងរៀនប៉ូកែម្ដងទៀតទៅដាក់10ឈើដល់ខ្លាញ់ទៅទួតត្រៀម Action នេះកានិយាយចឹងគ្នាឃើញឯងរៀនប៉ូកែនៅក្នុងថ្នាក់រៀនណា
គ្នាចង់សំយោបល់ពីឯងខ្លះខ្លះដើម្បីចង់រៀនបកកែដូចឯងដែរយោបល់ចប់ឡងបាយតិចលោកអើយអាចជប់ពីនិយាយបានទេគាត់ដល់ផងតាមពិតគ្នាក៏មិនមានបកកែណាណាដែរតែគាត់ថាពេលខ្លះគ្នាចុចចុចអានសភៅហើយពេលខ្លះទៀតកិច្ចការផ្ទះដែលគ្រូដាក់ឲ្យគ្នាចុចចុចធ្វើហើយហើយហើយនឹងចុចចុចស្រាវជ្រាវមេរៀនណាដែលយើងមិនតន់ចេះអូចឹងឯងសំឡាញ់គ្នាយល់ហើយហើយនាងធ្វើតាមឯងពូដល់ម៉ោងហើយតោះយើងគិតទៅរៀនតោះតិចចូលយឺតមកតែងៃតាហ៎បាទមកគ្នាក៏តាមផែនទីតិចក៏មិនដាល់ឡើយយូរចាំងាប់ឯងចាំឡងទៀតឲ្យស្អាតទៅមកទៅស្លើបន្តិចលឿតត្រៀមមកចូលទួមកបន្តិចសិនចាំនិយាយត្រៀមមក action សង្ស័យយូរមានអីគេគេកថាផាត់ទីកមកហើយយូរចង់ងាប់ហីមើលសិនមើលសិនតោះយើងមកថតកាត់យក2នេះយើងកន្លងចាអូយចឹងហីកំ pl ែងហីតោះតោះអូស្ទីលមែនស្ទីលមែនសុទ្ធតែអត់ដូចប៉ាអត់ដូចអ្នករៀនខ្លះនោះអញ្ចឹងមកបងមកលេងណា Action អូយបងស្ទីលមែនឡើយមកអូយស្អាតណាស់ណាណាមកអត់មកទេអូចាក្លាគេចោលអាឡប់ទេអីអីចាក្លាគេចោលនេះហ្នឹងសឹកតោះបងពូយសឹកតោះមែនសឹកតោះហ្នឹងបងវាយម្នាក់នេះម្ដងអូខ្វះសឹកអីគេអេណាមើលមើលវិជ្ជាដាក់នេះទៅលើនេះហ្មងមិនទេចាំបងមកមកលេងណាអេកសែនលោកមកទៅលោកមកអីមកទៅលោកមកពីណានេះដើរទៅយឺតទៀតដើរទៅជិតទៅអត់ទេទៅញ៉ាំអត់ទេអូយអូស្ទីលមែនអូស្ទីលមែនម្នាក់នេះស្ទីលគេស្ពីតទៅស្ពីតអូយស្ពីតណាខកកុំស្គីបមកខ្ញុំឯងអត់ត្រូវចាយយើងយល់ទេយល់ទេយើងមានអារម្មណ៍មួយនឹងអត់នាងខ្ញុំអត់យល់ទេ